ទឹកក្តីស្រឡាញ់នាំឲ្យយើងចងរស់នៅជាមួយនឹងគ្នាប៉ុន្តែការរស់នៅជាមួយមិនមែនមានតែក្តីស្រឡាញ់ប៉ុណ្ណឹងអាចរស់នៅបាននោះទេគឺត្រូវស្មោះត្រង់មិនកបាត់ចិត្តគ្នាត្រូវយល់អត្តស័យចេះអត់ធន់ចេះដឹង គុណនឹងទោសចះឲ្យអភ័យគុណធម៌ទាំងអស់នេះបើនៅពេលកំពុងស្រឡាញ់គ្នាយើងអាចធ្វើឲ្យសម្ Relationship បានដោយងាយចុះបើសិកដៃស្រឡាញ់មិនបាននៅជាមួយនឹងយើងរហូតទៅនោះតើយើងអាចយកពូជគុណធម៌ទាំងអស់នេះមកអនុវត្តប្រព្រឹត្តបានដែរឬទេ យើងឃើញមិត្តភក្តិបែកបាក់គ្នាភេរីយាស្วามីលែងលះគ្នាការដែលសម្រេចចាត់បែកគ្នាលែងលះគ្នាវាពិតជាមានការលំបាកមែនប៉ុន្តែវាងាយជាងការដែលត្រូវអនុវត្តគុណធម៌ផ្សេងៗក្នុងពេលដែលបាត់បង់សេចក្តីស្រឡាញ់ទៅហើយនោះដូច្នេះបើនៅរួមជាមួយគ្នាមិនបានទេគឺយើងត្រូវតែនៅជាមួយនឹងសន្តិភាពក្នុងចិត្តយើងឲ្យបានព្រោះ នេះវាជាជម្រើសចុងក្រោយបន្ទាប់ពីយើងបានទទួលមេរៀនជីវិតគឺយើងត្រូវជ្រើសរើសយកកាមមិនកាត់ទុកជាមិត្តឬជាគូក្រងនៃជីវិតនឹងឯងគេជាភ្លើងយើងជាព្រៃភ័យកាត់ឡើងគេជាភ្លើងយើងជាខ្យល់វល់ឡើងអាប់គេជាភ្លើងយើងក៏ភ្លើងឡើងខះកម្មគេជាភ្លើងយើងអស់ងប់អភពរ គេជាភ្លើងយើងជាដីមិនភ័យពេកគេជាភ្លើងយើងជាមេឃដេកវោះព្រឹកគេជាភ្លើងយើងជាដាយលួតដំវឹកគេជាភ្លើងយើងជាទឹកទឹកមេតាមិនយោគទុកមកសង្កត់ឲ្យធ្ងន់ខ្លួនព្រោះយើងមិនមែនជាអ្នកសាងទុកមិនបដិសេតទុកដែលប្រកបដោយធម៌យោគសុកមកជាឧបករណ៍សាងប្រមរញ្ញានទេេចអរនិងព្រិនាបៀនមិនវង្វេងសុកក្នុងលោក តមាបនិហេតੰចត្តັງចិត្តដែលតំកល់ទុកដោយប្របីគឺកុសលកម្មបົດ10អាចឲ្យសម្រាប់បាននៅសម្បត្តិចក្រពត្តិសម្បត្តិទេវតាសម្បត្តិព្រំនិងលោកុត្រសម្បត្តិដល់បច្ច័យផ្សេងផ្សេងសម្បត្តិទាំងនេះមេដាបេដាមិនអាចឲ្យដល់បុទ្ធិតាបានឡើយព្រះពុទ្ធអង្គទ្រង់ตรាស់ថាតមាបនិហេតੰចត្តັງតយេសោនੰតតោករេ បីដាក់លេខ52ទំពួរ30មិនចាំបាច់ពូលដល់បនឡើយត្រឹមតែមេដាបីដាក៏ជាអ្នកមានគុណដល់ក្រៃលែងហើយមិនអាចណែនណាណាមកពូលថាអិត្តប្រយោជន៍នោះឡើយដូច្នេះត្រូវដឹងគុណអ្នកមានគុណទាំងឡាយទាំងគុណបොនដែលឲ្យយើងរੂចអម្ពីអបៃភូម៍កាត់បានជាមនុស្សដឹងខុសដឹងត្រូវរស់នៅរៀនធម៌មិនវិកលវិការ បានថ្លង់គូមានសទ្ធាជូលកាន់ភ្នោះតតតៃជាគុណបនទាំងអស់នៅក្នុងលោកនេះមានមនុស្សខ្លះជ្រើសរើសយកការកាត់ទុកជាមួយនឹងអវ័យតែបានបាត់បង់ទៅហើយរីឯមនុស្សខ្លះជ្រើសរើសយកសេចក្តីសុខជាមួយនឹងអវ័យដែលខ្លួនឯងមានការជ្រើសរើសយកការរស់នៅជាសុខនេះគឺផ្អល់តែមានចំណាស់ដឹងខ្ពស់ក្នុងការអប់រំចិត្តទៅសម្រាប់បាន